និយាយទៅនៅថ្ងៃដំបូងដែលខ្ញុំឈានជើងចូលទៅក្នុងអូតែលហ្នឹងណាគឺខ្ញុំមានអារម្មណ៍ថាអត់ស្រួលបាត់ហើយយប់ដំបូងគឺខ្ញុំមានអារម្មណ៍ថាព្រឺព្រឺក្នុងខ្លួនខ្ញុំគិតថាប្រហែលជាប្លែកកន្លែងក៏មិនដឹងបន្ទាប់មកដូចថាខ្ញុំគេងសុកសុកក៏ឮសលេងអាយ៉ាដែលជាមិត្តភ័ក្តិជិតស្និទ្ធរបស់ខ្លួនឯងហ្នឹងមកគោះទ្វារហាយនៅខាងក្រៅបន្ទប់ហើយខ្ញុំក៏គិតថាអូយមិត្តភ័ក្តិខ្លួនឯងឯងហើយខ្ញុំក៏បានបើកទ្វារប៉ុន្តែអត់ឃើញអាយ៉ានៅមុខបន្ទប់ទេគឺឃើញអាយ៉ាដើរសំដៅទៅខាងក្រោយអូតាដែលជាកន្លែងម្ចាស់អូតែលនឹងហាមឃាត់ដល់អញ្ចឹងខ្ញុំក៏អត់បងអង្គយូរទេក៏តាមអាយ៉ាពីក្រោយដល់ពេលអញ្ចឹងទៅក៏ឃើញអាយ៉ានឹងដើរសំដៅទៅខាងអូតែលនឹងក៏ខ្ញុំឃើញថាខាងក្រោយអូតែលនឹងមានដើមច័ន្ទគិរីឡើងធំប៉ុណ្ណានៅមួយនៅខាងក្រោយនឹងហ្មងដល់ពេលអញ្ចឹងទៅក៏ខ្ញុំឃើញអាយ៉ានឹងដើរទៅសំដៅដើមច័ន្ទគិរីនឹងហ្មងអត់អត់មានងាកឆ្វេងងាកស្ដាំគឺដើរទៅត្រង់យកតែម្ដងបន្ទាប់មកក៏ឃើញអាយ៉ានឹងដើរទៅខាងក្រោយឈរនៅខាងក្រោយដើមច័ន្ទគិរីនឹងអញ្ចឹងខ្ញុំក៏ដើរទៅតាមប៉ុន្តែគឺខ្ញុំអត់ឃើញអាយ៉ាទេអញ្ចឹងខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាអត់ស្រួលទេដល់ពេលអញ្ចឹងទៅក៏ខ្ញុំថាដូចថាចង់ទៅបន្ទប់វិញតែពេលដែលខ្ញុំឈានជើងដើរចេញសំដៅទៅបន្ទប់ហ្នឹងណាគឺខ្ញុំឮសលេងអាយ៉ាហៅខ្ញុំម្ដងទៀតពីក្រោយខ្នងខ្ញុំអញ្ចឹងខ្ញុំមានអារម្មណ៍ថាភ័យហីព្រោះអីខ្ញុំធ្លាប់ឮចាស់ចាស់និយាយថាបើសិនជាឮអ្នកណាហៅយើងពីខាងក្រោយខ្នងហើយនៅពេលយប់ទៀតណាកុំបែរក្រោយឲ្យសោះដែលសារតែនេះជាជំនឿមួយ តែខ្ញុំគិតថាមកពីអាយ៉ាជាមិត្តភ័ក្តិហើយក៏មិត្តភ័ក្តិស្និទ្ធរបស់ខ្លួនឯងដែរអញ្ចឹងខ្ញុំក៏ងាកក្រោយស្រាប់តែពេលដែលខ្ញុំងាកក្រោយណាគឺខ្ញុំអត់ឃើញអាយ៉ាទេអញ្ចឹងពេលហ្នឹងគឺខ្ញុំចាប់ផ្ដើមភ័យមែនតើណាគឺខ្ញុំភ័យភ័យខ្លាំងហ្មងភ័យផងហើយក៏របៀបថាស្លុតផងដោយសារតែមុនហ្នឹងឮមិត្តភ័ក្តិខ្លួនឯងហើយតែពេលដែលបែរក្រោយគឺអត់ឃើញហ្មងអញ្ចឹងពេលដែលខ្ញុំបែរខ្នងហៀបនឹងដើរទៅបន្ទប់វិញគឺឮសលេងដូចណាគេសោចឡើងខ្ទរពេញតិចហើយសំខាន់សោចឡើងអង្គើដើមចន្ទរីដ៏ធំហ្នឹងហ្មងម្លងពីរបីថ្ងៃគឺខ្ញុំមានអារម្មណ៍ថាភឺភឺក្នុងខ្លួនដូចថាធ្វើអីក៏អត់ត្រូវដែរចាប់នេះក៏ខុសចាប់នោះក៏ខុសហើយសំខាន់ខ្ញុំមានអារម្មណ៍ថាខ្លួនឯងហ្នឹងណាដូចចោះខ្សោយហើយដូចមានអ្នកណានៅក្នុងខ្លួនហ្នឹងណាបខំឲ្យខ្ញុំធ្វើអីដែលគេចង់បានមួយអញ្ចឹងទាំងដែលខ្ញុំខ្លួនឯងហ្នឹងណាដឹងច្បាស់ថាគឺខ្ញុំអត់ចង់ធ្វើតាមទេតែខ្ញុំមិនអាចតបតនឹងម្នាក់នឹងបាន។